អូខេសួស្ដីទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះខ្ញុំមកនិយាយពាក់ព័ន្ធនឹងហ្គេមចេកមូបាយ3រឿងរឿងទី1តាក់ទងទៅនឹងហេរ៉ូដែលគាត់ដើរអូតូហ្វាមហ្នឹងហើយហើយរឿងទី2ខ្ញុំនឹងនិយាយពាក់ព័ន្ធទៅនឹងតម្លៃ item តើ item បច្ចុប្បន្នតម្លៃប៉ុណ្ណាប៉ុណ្ណាអញ្ចឹងណាហ្នឹងហើយហើយរឿងទី3ខ្ញុំនឹងនិយាយពីសមត្ថភាពនៃការតិញលក់ហេរ៉ូអញ្ចឹងខ្ញុំសូមនិយាយ3រឿងហ្នឹងអូខេតោះអឺ រឿងទី1ដែរជារឿងដែលអ្នកគាត់តែតែផុសនៅក្នុងក្របហ្នឹងហើយហើយខ្ញុំជឿថាអ្នកគាត់នេះប៉ះស្គាល់ account ដែលខ្ញុំកំពុងទៅរត់នេះគឺជា account មួយដែលគេ auto farm នៅកាហ្វេហ្នឹងហើយហើយជាប្រភេទកាហ្វេดำសើតនៅ Black Dragon Cow ណាណាហ្នឹងហើយជាទូទៅនៅពេលដែលគេមក farm កន្លែងហ្នឹងគឺវា random ធ្លាក់ខ្ញុំឃើញនិយាយថាពីពេលមុនមកក្នុងការ farm គឺក្នុងថ្ងៃដែលអ្នកគាត់បើក farm ប៉ះជាក្នុង10 hero អី មួយថ្ងៃគាត់អាចបានមកក្បាលទៅពីក្បាលហ្នឹងថ្ងៃ24ម៉ោងគាត់តែគាត់ហ្វាមហ្នឹងហើយហើយជាទូទៅអ្នកគាត់ហ្វាមកំរောបတ်កុំព្យូទ័រតែននេះឃើញនិយាយថារហូតដល់មួយថ្ងៃមួយសប្តាហ៍លើ7ថ្ងៃគាត់បាក់ចោលរហូតហើយមួយថ្ងៃ10ហេរ៉ូបានក្បាលពីក្បាលហ្នឹងធម្មតាទេណាហ្នឹងហើយប្រហែលយើងដឹងស្រាប់ហើយពីដាំសឺតមែនថោកទេប៉ុន្តែពេលបច្ចុប្បន្នផែកក្នុង3ថ្ងៃហើយគឺអ្នកដែលខ្ញុំស្គាល់គាត់ថាហ្វាមមកធ្លាក់ទេ ហើយបងយើងក aléit តើមើលរូបភាពមួយដែល GM ធ្វើការផុសនេះឃើញហ៎អញ្ចឹងដោយសារមាន player វៀតណាមគាត់ comment ច្រើនតាក់ទងទៅនឹង game មួយនេះដែលមាន auto farm នៅកពីវាច្រើនពេកអញ្ចឹងគាត់ប្របាក់ធ្វើ quest អញ្ចឹងប្រហែលជា GM គាត់ធ្វើការតលាក់ភាគរយកពីតិចជាងមុនអញ្ចឹងវាធ្វើឲ្យពេលបច្ចុប្បន្នអ្នកដែលគាត់ farm ណានេះគាត់ farm កពីហ៎ គ <cưa>, ឺរយ is ៈពេល2-3ថ្ងៃហ្នឹងគឺ10 hero ហ្នឹងມັນបានមកក្បាលផងអញ្ចឹងអ្នកខ្លះក៏ទុក hero ចោលលេង farm ទៅហ្នឹងហើយអាហ្នឹងក៏វាជារឿងល្អមួយដែរសម្រាប់គ្នាយើងដែលជាអ្នកលេងផ្តល់ហ្នឹងហើយដែលជាអ្នកលេងផ្តល់ហ្នឹងមែនអ្នកដែលគាត់ farm តែបើអ្នកគាត់ farm ប្រហែលគាត់អន់ចិត្តដល់សាគាត់ farm មិនបានខាតភ្លើងគាត់ហ្នឹងហើយព្រោះតែបើយើង player ធម្មតាអូខេបើទៅគាត់ชอบ farm ទៅយើងនឹងមាន hero quest បានច្រើនអញ្ចឹងស្រួលជាងពេលបច្ចុប្បន្នឬពេលមុនហ្នឹងមួយរឿង โอเคให้เอ่อเรื่องที่2เตะตองตอนนั้นตลายไอเทมខ្ញុំជឿថាអ្នកទាំងអស់គ្នាប្រហែលជាដឹងហើយបន្ទាប់ពីអាចជើងទី3ធ្លាក់ថ្លៃរៀងសាហាវមូលហេតុអីដែលខ្ញុំហ៊ាននិយាយថាថៃទេសាហាវប្រហែលពីមុនអាចជើងទី3មិនស្លឹក100ជើងមែនទេហ្នឹងហើយពេលបច្ចុប្បន្នអាចជើងទី3បោះ SM 1ក្បាលអឺមួយស្លឹកជាងគិតថាចន្លោះវាប្រហែលជា2000ដល់3000កុលអីទេ អញ្ចឹងវាមានតម្លៃធ្លាក់ថ្លៃខ្លាំងមែនទែនអញ្ចឹង2000ទៅ3000កុលខ្ញុំគិតថាផាច់ឆ្លោះវាពី20ដុល្លារទៅ30ដុល្លារទេអញ្ចឹងថោកជាងមុនឆ្ងាយមួយគុណនឹង3មួយគុណនឹង4ណាធ្លាក់ថ្លៃធียงខ្លាំងអញ្ចឹងណាហើយចំពោះកាពីដាំសឺតពេលបច្ចុប្បន្នផាច់ខ្ទង់មកក្បាល35ទៅ50ដុល្លារតាមភាគរយហ្នឹងហើយប្រន្ធទាំងនេះដឹងហើយដាំសឺតគឺគេហាត់យកភាគរយទី1ទី2អញ្ចឹងពេលបច្ចុប្បន្នអាចទៅពេញបានចំណុចហ្នឹង ប៉ុន្តែបើអ្នកទាំងអស់នេះចង់រត់ពេញថោកជាងនឹងអ្នកទាំងអស់នេះតើអ្នកទាំងអស់នេះទិញពីអ្នកដែលគាត់ដាក់អូតូហ្វាមតែម្ដងប៉ុន្តែអ្នកដែលគាត់ដាក់អូតូហ្វាមភៀកច្រើនគឺមិនសូវចាញ់មុខទេស្អាតហេតុអីទី1ខែគីជេទី2គាត់ហ្វាមបានកពីគាត់បោះទៅឲ្យមួយមួយគាត់យកតលកតអញ្ចឹងបើយើងទិញពីអ្នកលក់តបែរជារឿងខ្លាញ់បន្តិចរឿងទី3តម្លៃ goal តライ goal បច្ចុប្បន្នបើអ្នកទាំងគ្នាទិញពីអ្នកលក់ធម្មតាចន្លោះវាពី8ដុល្លារទៅ9ដុល្លារតែបើអ្នកទាំងគ្នាទិញពីអ្នកដែលគាត់ហ្វាមលក់ item បានបើយើងនិយាយមកតើចាក់ចាំនឹងគាត់លក់បានណាខ្ញុំមិនមើងងាយទេតែចង់និយាយថាអ្នកគាត់មានម្ដងម្កាលណាអានឹងប្រហែលជាអាចបានទូកថ្លៃចឹងឲ្យໄວទៅខ្ញុំនិយាយហ្នឹងហើយអានឹងតライ goal ហើយអឺទី3មួយទៀត ពាក់ព័ន្ធតើនឹងតម្លៃ Hero តម្លៃ Hero ពេលបច្ចុប្បន្នមិនជាថ្លៃទេហើយបើថ្លៃពេកក៏អ្នកអាចធ្វើការតរបានដែរដោយសារហេតុអីពីមុនមក Hero ថ្លៃដោយសារតែ Hero នឹងវាមានអាតអាតនឹងគឺវាថ្លៃបូកសមជាមួយនឹងក២ភីរយក២អីហ្នឹងទៅប៉ុន្តែពេលបច្ចុប្បន្នអ្នកតិញ Hero គេមើលតែក២ឯងឲ្យតែក២នឹងភីរយល្អអញ្ចឹង Hero នេះក៏តែងយកមកបេកអាប់ឯងអញ្ចឹងអ្នកដែលមានហັດបានភីរយក២ល្អអញ្ចឹង Hero ហ្នឹងនៅតែមានតម្លៃថ្លៃ តែມັນថ្លៃដូចពេលមុនទេហើយអ្នកដែលគាត់មានហេរ៉ូឲ្យកពីអនតែមានអាតតម្លៃក៏វាមិនជាថ្លៃដូចពេលមុនដែរខ្ញុំលើកឧទាហរណ៍មួយពីពេលមុនមកហេរ៉ូប៉អេសអឹមដែលមានជើងទី3ហេរ៉ូតម្លៃក្នុង200ជើងពេលបច្ចុប្បន្នលក់តា100ជើងលក់អាចចាញ់ផងខ្ញុំនិយាយបែបហ្នឹងណានឹងឯងអាហ្នឹងតកតងទៅនឹងតម្លៃហេរ៉ូតម្លៃអាយធីម ខ្ញុំមើលឲ្យ item ទៅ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  ដែលទូនតឹងសវត្ថិភាពនៃការទាំងហេរ៉ូកាលនេះខ្ញុំសូមនិយាយឲ្យច្បាស់ដោយសារហេតុអីអឺអ្វីដែលខ្ញុំទទួលបានគឺហេរ៉ូពេបច្ចុប្បន្នណាបើសិនជាករណីអ្នកទាំងអស់នេះមានប៉ាសពតអ្នកទាំងអស់នេះអាចធ្វើការរីសិតនៅ Gmail បានបើយើងទីសិត Gmail បានមានន័យថាបន្ទាប់ពីយើង verify គឺយើងអាចរីសិត password បានហើយខ្ញុំមិនធាន់ដល់ថា Gmail ខាងវៀតណាមគាត់មិនអាចបានបើកឲ្យធ្វើការរីសិតបែបហ្នឹងហើយលេខខាងនៃការ request ដូចជាមែនប្រហែលទេទីមួយឆាតចូលពេកវាឲ្យលਿੰកមកបំពេញព័ត៌មានថតតញ្ញាបានថតប៉ াস ផอร์ตឈ្មោះ hero account ផ្សាយទៅគាត់ហ្នឹងហើយគាត់ត្រូវបិនិត្យមើលត្រឹមត្រូវឲ្យគាត់នឹងបិទ hero ចាំ3ថ្ងៃបើអត់មានអ្នកតវ៉ាទេគាត់នឹងធ្វើការបើក hero តែឲ្យអ្នកដែលគាត់ request វាពិបាកខ្លាំងហ្នឹងយើងចង់និយាយថា player ខ្មែរយើងប្រមាណភាគរយដែលមានប៉ াস ផอร์ต ខ្ញុំមិនហ៊ាននិយាយថា100%នេះដែលប្រើប៉ាសពតមានតែ10%ទេមែនទេរួមទាំងខ្ញុំផងដែរស្អីខ្ញុំមកអត់មានប៉ាសពតដែរដល់ពេលអញ្ចឹងខ្ញុំខ្ញុំមិនដឹងថា account នឹងវាមានសុវត្ថិភាពតាមរបៀបណាប៉ុន្តែបើយើងទិញ account នៅខ្មែរខ្ញុំគិតថាវាសុវត្ថិភាពជាងយើងទិញ account ពីខាងវៀតណាមយកមកលេងហេតុអីវៀតណាមភាគចានមានប៉ាសពតប៉ុន្តែបើសិនជាខ្មែរយើង លែងបិញប៉ាសពតមកនេះភីចាន់វៃចោលទៅញោមទេដោយសារភីចាន់មិនសົບបដសំខាន់ទេអញ្ចឹងដល់ពេលដែលយើងទិញចូលមកយើងដូរតែអ៊ីមែល verify email គឺចប់អញ្ចឹងអាព័ត៌មានតាក់ទងទៅនឹងលេខទូរស័ព្ទអត់មាននៃទេដោយសារទូរស័ព្ទរបស់ខ្មែរយើង verify បានណាប៉ាសពតកម្រមានអ្នកប្រើមិនមែនអត់ទេណាកម្រមានអ្នកប្រើប៉ុន្តែនៅតែមានអ្នកគាត់ប្រើបានអញ្ចឹងរហូតពេលបច្ចុប្បន្នសួរញោមថាអូខេចុំ account ទិញធ្វើម៉េចមានសមត្ថភាព ខ្ញុំគាត់ថាតែមាន email មានសវត្ថិភាពហើយណាប៉ុន្តែបើសិនជាកាអីតែងហើយមានការបាត់បង់ hero មានតែមួយរឿងទេគឺម្ចាស់ hero ខ្ញុំនឹងបញ្ចេញពរមានជាក់ស្ដែងគាត់ទៅក្នុង phage ខ្ញុំហើយបើគាត់អត់ទទួលគាត់ត្រូវលឺ hero របស់គាត់អានឹងឲ្យខ្ញុំអាចជួយបានពេលបច្ចុប្បន្នណាហ្នឹងហើយអឺតើតូនកន្លែងសវត្ថិភាពនៃការតែងតក់នេះខ្ញុំមើលឃើញជ័យថាល្អទេប៉ុន្តែបើពីខ្ញុំវិញភ័យសានពេលបច្ចុប្បន្ននេះគឺខ្ញុំតែងហើយគឺខ្ញុំតែងទៅ verify email ហ្នឹងតែឲ្យ phage download ឬអាចកុំអោយមានបញ្ហាក្រោយចឹងណាអូខេអ្នកទាំងអស់គ្នាចឹងចំពោះការរីខមខ្ញុំមានប៉ុណ្្នឹងណាហើយខ្ញុំជឿថាមានរឿងផ្សេងទៀតតែខ្ញុំអត់បានដឹងអស់ហើយអ្នកទាំងអស់គ្នាអាចធ្វើការខមមិនខាងក្រោមវីដេអូខ្ញុំបានណាដើម្បីខ្ញុំយកមករីវបន្តហ្នឹងហើយអូខេអរគុណបាយបាយ